នចាប់ផ្ដើមញាស់កូនមន់ចាប់ផ្ដើមញាស់ទៀតហើយបងប្អូនដូចអឺខ្ញុំនិយាយអញ្ចឹងអូញាស់ចង់អស់លីងហើយបងប្អូនល្អមែនទែនដូចខ្ញុំនិយាយអញ្ចឹងបងប្អូនអាហ្នឹងអឺមន់ខ្ញុំទុកមេតា3នេះសំខាន់យើងព្យាយាមថែកូនវាឲ្យល្អទៅគឺវាបានផលហើយបងប្អូន ហើយតែយើងថែទាំកូនវាបានល្អ10រស់ទាំង10 គឺអត់ខ្វះទេបងប្អូនអត់ខ្វះមន់ទេប៉ុន្តែបើយើងចេះតែលែងចោលប៉ាត់ណាប៉ាត់ណីទាំងមេទាំងកូនគឺសัตว์ចាប់ផងវាងាប់ដោយសារវារងាផងអញ្ចឹងណាអញ្ចឹងអត់សល់ទេបងប្អូនសារតែកូនមន់វាអញ្ចឹងដោយសារតែកូនមន់វាញាស់ទៀតហើយបងប្អូនអញ្ចឹងខ្ញុំតតែរកអាទ្រុងទូចទូចនេះដាក់វាទៀតអញ្ចឹងណាបងប្អូនបើមិនអញ្ចឹងទេបើយើងអត់ថែទាំអញ្ចឹងទេគឺអត់នៅទេបងប្អូនអឺនេះគឺជាទម្លាប់របស់ខ្ញុំអឺខ្ញុំរកមើលទ្រុងហើយលាងទឹកវាឲ្យស្អាតបងប្អូនលាងទឹកដុសសាប៊ូដុសអីវាឲ្យស្អាតអញ្ចឹងណាបាទនេះសិតតែទ្រុងដែលខ្ញុំសកួរបងប្អូនខ្ញុំសកួរដាក់កូនមន់របស់ខ្ញុំខ្ញុំអឺទុកមេមន់អត់អត់ច្រើនទេបងប្អូនមេមន់ខ្ញុំតែអឺ3 4ហ្នឹងអស់ហើយប៉ុន្តែអានេះខ្ញុំសកួរទ្រុងច្រើនបងប្អូនដើម្បីស្រួលខ្ញុំប្រដាក់វាអញ្ចឹងណាបងប្អូនអានេះខ្ញុំទិញវាយកមកទុកអញ្ចឹងមកបងប្អូនអាចធ្វើតាមខ្ញុំបានអឺកូនមន់វាហើយនេះកូនមន់បងប្អូនវារៀបនឹងញាស់ទៀតហើយវាអញ្ចឹងទៅខ្ញុំត្រូវទ្រុងយកមកដាក់ដោយសារតែទ្រុងអាពួកនេះវាទ្រុងដែកបងប្អូនទ្រុងដែកហើយវាប្រហោងវាធំធំចេះអញ្ចឹងបើយើងចង់យកវាមកដាក់បងប្អូនទាល់តែក្រាលក្រដាសឡាំងអញ្ចឹងណាប៉ុន្តែដោយសារខ្ញុំអត់ចង់ក្រាលក្រដាសឡាំងឥឡូវខ្ញុំមានតែយកអានេះបងប្អូននេះអានេះអាប្រហោងទូចទូចទេហើយវាជ័រពេលអញ្ចឹងទៅវាអត់អត់អត់ចូលជើងទេបងប្អូនកូនមន់ប៉ុណ្ណេះគឺអត់ចូលជើងទេដោយសារវាប្រហោងវាទូចទូចប្រហោងវាទូចទូចអញ្ចឹងខ្ញុំអាចដាក់ក្នុងនេះទៅបានហើយខ្ញុំអត់ចាំបាច់ក្រាលឡាំងទេប៉ុន្តែបើប្រហោងធំធំអញ្ចឹងបងប្អូនត្រូវតែក្រាលក្រដាសឡាំងកាតុនបងប្អូនបើអត់ក្រាលទេគឺជាប់ជើងបងប្អូនខ្ញុំធ្លាប់មានបទពិសោធន៍ឲ្យវាជាប់ជាប់ជើងជាប់អីចឹងទៅវាអន់ហើយងាប់កូនមន់តែបើខ្ញុំដាក់ក្នុងអានេះអត់អីទេអានេះប្រហោងវាទូចទូចអញ្ចឹងយើងវាញាស់អត់តន់អស់ទេបងប្អូនញាស់អត់តន់អស់ទេធំធំហ្នឹងគឺយើងលែងវានៅក្រៅបងនៅសិតតែធំធំអញ្ចឹងធំធំអញ្ចឹងឯងគឺលែងហើយលែងចោលហើយព្រោះខ្ញុំអឺចិញ្ចឹមបែបធម្មជាតិអញ្ចឹងណាបងប្អូនចិញ្ចឹមឲ្យវាដើរស៊ីចំណីតាមចិត្តរបស់វា។